ឆ្ងាយពីទ្រុងសត្វប្រយ័ត្នសត្វខាំបាទអានេះទស្សនានេះហើយជាតូចបងប្អូនណែគឺពងអារចៃឲ្យគ្នាបងអីសួស្ដីចេះរចៃឲ្យគ្នាទៀតបាទដូចតែមនុស្សដែរបងប្អូនបាទឥឡូវបន្តដំណើរទៅមើលសត្វក្អែកម្ដង នេះក្អែកហ្នឹងបាទហើយក្អែកហ្នឹងខ្មៅខ្មៅបាទរោមហ្នឹងហើយបាទនេះនេះបាទពីរបាទយ៉ាយ៉ាហាទៅបាទក្អែកយ៉ាជុះអាចទៀតបាទបាទឥឡូវទៅមើលផ្លាកគេណែនាំឈ្មោះវាជាមួយខ្ញុំបាទនេះបាទក្អែកបាទក្អែកយ៉ានៅក្នុងនេះមួយទៀតបាទលើនេះ មានទៀត នៅលើពងពងហ្នឹង 3 4ហ្នឹងនៅធុងមួយទៀត ធុងហ្នឹង